ខ្ញុំសូមនៅខាងតៃភ័យតោសំណាក់កូនចាស់ញញួរប្រសិទ្ធទាំងអស់ទាំងបាញ់មិញឡាយម្ដងហើយប៉ុន្តែដោយសារថាចៅរវល់កិច្ចការសំខាន់តខ្លួនបើមិនបានឡាយបន្តឥឡូវនេះបានចូលមកឡាយបន្តវិញហើយបងណាជាថ្មីម្ដងទៀតខ្ញុំប្រកាសអាត្មាភាពសូមលើកឡើងនៅក្នុងរាត្រីនេះលើកអំពីកតបកិច្ចរបស់ពលរដ្ឋល្អកតបកិច្ចរបស់ពលរដ្ឋល្អនៅក្នុងសង្គមមួយគឺទាមទារឲ្យពលរដ្ឋដែលជាអ្នករស់នៅនៅក្នុងសង្គមហ្នឹងមានការភ្ញាក់រលឹកក៏ដូចជាពលរដ្ឋម្នាក់ជាពលរដ្ឋមួយរូបដែលសម្លឹងទៅក្នុងសង្គមដោយណាដោយចិត្តស្រឡាញ់ស្មោះសរដូចជាយើងសម្លឹងមកលើគ្រួសាររបស់យើងអញ្ចឹងធម្មតាយើងនៅក្នុងគ្រួសារយើងរស់នៅក្នុងគ្រួសារគណៈយើងសម្លឹងទៅកាន់គ្រួសារយើងយើងស្រឡាញ់ពេញចិត្តការពីសពបែបសពយ៉ាងដើម្បីផលប្រយោជន៍របស់គ្រួសារយើងយ៉ាងណានៅក្នុងសង្គមដូចគ្នាគណៈយើងម្នាក់សម្លឹងទៅកាន់សង្គមយើងសូមឲ្យការសម្លឹងរបស់យើងដូចជាយើងសម្លឹងទៅកាន់គ្រួសារយើងដូចគ្នាក្នុងនាមជាប្រជាពលរដ្ឋល្អប្រជាពលរដ្ឋល្អមួយរូបយើងទី1យើងត្រូវដឹងអំពីកតបកិច្ចទូនទីខ្លួនឯងដឹងខ្លួនឯងជានរណាទី1ដែលយើងហៅថាដឹងអំពីទូនទីកតបកិច្ចខ្លួនឯងហ្នឹងគឺបានសេចក្តីថាគ្រប់ប្រជាពលរដ្ឋទាំងអស់នៅក្នុងសង្គមហ្នឹងគឺដឹងច្បាស់អំពីកតបកិច្ចនិងទូនទីរបស់យើងតាំងពីពជាបរតថ្នាក់មូលដ្ឋានថ្នាក់ក្រោមណារហូតទៅដល់ពជាបរតថ្នាក់កំពូលណាស្ថាប័នកំពូលដឹងអំពីទូនទីកតបកិច្ចដែលខ្លួនយើងត្រូវធ្វើត្រូវបំពេញប្រតិបត្តិគេបានខ្ជាប់ជួនទៅតាមទូនទីរបស់យើងណាយើងដឹងហើយថាប្រជាពលរដ្ឋយើងគ្រប់រូបទាំងអស់សុទ្ធតែមានការងារដែលត្រូវបំពេញហើយក្នុងនោះក៏យើងត្រូវបំពេញទូនាទីជាពលរដ្ឋល្អជាពលរដ្ឋល្អផងដែរនេះបើណែយើងគោរពនិងឲ្យតម្លៃទៅលើកិច្ចការងាររបស់យើងដែលយើងកំពុងតែធ្វើហ្នឹងបើយើងជាសាសយើងត្រូវដឹងអំពីទូនាទីខ្លួនឯងជាសាសទូនាទីជាសិស្សហ្នឹងតើត្រូវធ្វើយ៉ាងម៉េចប្រតិបត្តិយ៉ាងម៉េចគោរពយ៉ាងម៉េចអញ្ចឹងយើងត្រូវបំពេញទូនាទីឲ្យជាសិស្សហ្នឹងឲ្យស័ក្តិសមជាសិស្សបើយើងជាគ្រូបង្រៀនក៏យើងត្រូវបំពេញទូនាទីខ្លួនឯងឲ្យសមជាគ្រូបង្រៀនឲ្យសមតម្លៃជាគ្រូបង្រៀនបើយើងជាមន្ត្រីរាជការក៏ដូចគ្នាយើងត្រូវបំពេញទូនាទីកតបកិច្ចរបស់ខ្លួនអាយសាសំជាអ្នកបម្រើប្រជាពលរដ្ឋអ្នកបម្រើមហាជនសំជា
មន្ត្រីរាជការល្អចឹងដែរហើយនៅក្នុងសង្គមនឹងទៀតសោតម្នាក់ម្នាក់ទៀតសោតហ្នឹងគឺយើងត្រូវដឹងអំពីតួនាទីរបស់ខ្លួនយើងកុំទៅជាតិច្រែកកុំទៅធ្វើកិច្ចការងារឯណាមិនមែនជាតួនាទីរបស់ខ្លួនយើងម្នាក់ម្នាក់បំពេញតួនាទីរបស់យើងឲ្យបានល្អហ្នឹងគឺទីមួយគឺតម្លៃល្អសម្រាប់ប្រជាពលរដ្ឋណាទី2គឺយើងនាំគ្នាគោរពច្បាប់យើងឲ្យតម្លៃទៅលើច្បាប់ជាធំបើន័យថាជាប្រទេសដែលមាននីតិរដ្ឋគឺយកច្បាប់ជាធំជាគោលយើងទាំងអស់គ្នានាំគ្នាគោរពច្បាប់ទាំងអស់គ្នាមិនថាមន្ត្រីឬរាជឬពលរដ្ឋសាមញ្ញធម្មតាទេអញ្ចឹងយើងនាំគ្នាទាំងអស់គោរពច្បាប់ទាំងអស់គ្នាទាំងច្បាប់សាសនាទាំងច្បាប់រដ្ឋហ្នឹងហើយយើងត្រូវឲ្យតម្លៃទៅលើច្បាប់ជាធំកាលណាយើងមានបញ្ហាមិនប្រក្រតីនៅក្នុងគ្រួសារនៅក្នុងសង្គមឬមួយនៅក្នុងប្រទេសជាតិមានរឿងរ៉ាវចម្រូងចម្រាសមានរឿងរ៉ាវអ្វីផ្សេងផ្សេងយើងត្រូវយល់ច្បាស់អំពីច្បាប់នៅក្នុងស្រុកហ្នឹងនៅក្នុងប្រទេសហ្នឹងយើងត្រូវស្វែងយល់ឲ្យបានស៊ីជម្រៅក្នុងនាមជាពលរដ្ឋមួយរូបទោះបីយើងមិនបានស៊ីជម្រៅយ៉ាងណាក៏ដោយប៉ុន្តែយើងត្រូវតែគោរពច្បាប់ដែលយើងរស់នៅក្នុងប្រទេសហ្នឹងឯងណាហើយទី3គឺយើងត្រូវចែករំលែកនៅអ្វីដែលខ្លួនមានចែករំលែកនៅអ្វីដែលខ្លួនមានទាំងចំណេះជំនាញបទពិសោធន៍រហូតដល់ធនធានទ្រព្យសម្បត្តិត្រង់ចំណុចនេះយើងឃើញថាប្រជាពលរដ្ឋយើងជាទូទៅយើងអាចគិតថាវាមានចំនួនច្រើនគួរសមដែរពេលខ្លះមនុស្សយើងថាមានគំនួចណាហ្នឹងហើយមនុស្សមានពុតត្បុតពេលខ្លះយើងឲ្យឈ្មោះថាជាមនុស្សមានពុតត្បុតក៏ថាបានដែរពេលណាមានចំណេះជំនាញផ្ទាល់ខ្លួនហើយហ្នឹងមិនសូវជាចង់ចែករំលែកប៉ុន្មានទេលុះត្រាតែមានការជួញដូរទើបយើងអាចចែករំលែកឬមួយយើងអាចប្រទេសនៅចំណេះនៅជំនាញនៅបទពិសោធន៍របស់យើងហ្នឹងទៅឲ្យអ្នកដទៃបានបើសិនជាឲ្យយើងមានសុចចិត្តយើងមានចិត្តចង់ជួយចង់ចែករំលែកដោយទឹកចិត្តរបស់ខ្លួនហ្មងគឺកម្ររកគឺកម្រមានណាមានដែរប៉ុន្តែវាតិចណាស់10មាន1 100មាន2ហ្នឹងយើងអាចថាមានតិចអន្តែនក្រៅពីហ្នឹងគេសង្កត់ធ្ងន់ទៅលើទ្រព្យសម្បត្តិទៅវិញទៅលើការជួញដូរទៅវិញបើមិនមានផលប្រយោជន៍សម្រាប់ឲ្យខ្លួនឯងវិញទេឬមួយឲ្យគេវិញទេគេមិនទៅចំណាយពេលវេលាទៅចែករំលែកមិនចំណាយពេលវេលាដែលខ្លួនខំប្រឹងរៀនរាប់សិបឆ្នាំចំណាយកម្លាំងកាយញើសឈាមទ្រព្យសម្បត្តិរបស់គេដែលគេខំរកបានខំរៀនសូត្រមានចំណេះជំនាញច្រើនគេគិតអញ្ចឹងណាគេឃើញអញ្ចឹងបានមិនសូវជាមានមនុស្សចូលរួមចែករំលែកនៅចំណេះជំនាញបទពិសោធន៍របស់ខ្លួនទេហ្នឹងហើយយើងដឹងហើយថា
មនុស្សយើងបើមិនមានផលប្រយោជន៍ផ្ទាល់ខ្លួនគឺគេមិនសូវធ្វើមកទេលុះត្រាតែមានផលប្រយោជន៍ផ្ទាល់ខ្លួនទៅគេធ្វើបើថាឲ្យស្ម័គ្រចិត្តទៅចូលរួមជួយកិច្ចការងារសង្គមឲ្យស្ម័គ្រចិត្តទៅចូលរួមជួយបណ្ដោះបណ្ដាលមនុស្សដោយពុំបានកម្រៃពុំបានចំណេញមករកខ្លួនមកឲ្យខ្លួនវិញទេគឺមិនធ្វើទេមិនធ្វើដៃខាតគឺមិនធ្វើហើយទោះបីជាធ្វើគឺធ្វើនៅក្នុងលក្ខខណ្ឌមួយមិនពេញដៃពេញជើងមិនមានសេចក្តីលះពេញលែងល្អដែរណាយើងឃើញនៅក្នុងសង្គមយើងបច្ចុប្បន្នយើងឃើញហើយថាតើមានយុវជនយុវនារីប្រមាណអ្នកដែលស្ម័គ្រចិត្តទៅជួយកិច្ចការងារសង្គមទៅចូលរួមបម្រើសង្គមដោយពុំយកកម្រៃដោយពុំទាមទារប្រាក់ខែគឺមិនសូវមានទេមានដែរប៉ុន្តែវាមិនច្រើនយើងឃើញបងប្អូនសិស្សនិស្សិតយើងឬមួយយុវជនយុវនារីយើងដែលរៀនចប់ឬមួយដែលកំពុងតែនៅរៀនហ្នឹងគឺកម្រមានបងប្អូនណាទៅចូលរួមកិច្ចការងារសង្គមឲ្យផលផុសឲ្យផុសផលឲ្យពេញដៃពេញជើងមានទឹកចិត្តចង់ជួយសង្គមពិតប្រាកដចង់ជួយកិច្ចការងារមហាជនពិតប្រាកដហ្នឹងគឺមានតិចគឺកម្រនឹងរកមនុស្សមកជួយកិច្ចការងារនឹងទៀតណាប៉ុន្តែបើសិនជាហៅគាត់មកឲ្យជាកម្រៃជាងសាឬមួយឲ្យប្រាក់ខែគាត់អាហ្នឹងគាត់អាចនឹងគិតអាចនឹងពិចារណាខ្លះអាហ្នឹងឯងបើថាហៅមកស្ម័គ្រចិត្តមកជួយកិច្ចការងារហ្នឹងគឺរៀងតាំងតិចសុំគិតមើលសិនគិតមើលសិនហ្នឹងគឺសិនរហូតហើយគិតមើលសិនហ្នឹងគឺមិនងាយនឹងមកជួយកិច្ចការងារហ្នឹងដោយសុចរិតទេអញ្ចឹងរួមមកខ្ញុំកណាថ្មភាពចង់សង្កត់ធ្ងន់ថាយើងជាពលរដ្ឋដែលរស់នៅក្នុងសង្គមនេះយើងកុំគិតអំពីចង់បានចង់មានពេកបើតែយើងកុំគិតអំពីការចង់បានចង់មានថាយើងគិតកុំគិតតែរឿងលុយកាក់ខ្លាំងពេកហ្នឹងឯងបើន័យថាយើងមានចំណេះជំនាញបទពិសោធន៍ប៉ុណ្ណាយើងគួរតែចូលរួមជួយបណ្ដោះបណ្ដាលឬមួយយើងចេះចែករំលែកនៅចំណេះជំនាញបទពិសោធន៍របស់យើងហ្នឹងទៅឲ្យក្មេងជំនាន់ក្រោយឬមួយអ្នកនៅជុំវិញខ្លួនយើងឲ្យពួកគាត់បានចេះបានដឹងបានយល់អំពីកិច្ចការងារនឹងផងណាដើម្បីជាប្រយោជន៍សម្រាប់យើងទាំងអស់គ្នាទេកាលណាយើងធ្វើបែបនេះក៏យើងបានសប្បាយចិត្តហើយអ្នកនៅជុំវិញខ្លួនរបស់យើងក៏គេទទួលបានចំណេះចំណាញពីយើងណាគេក៏ឲ្យតម្លៃយើងគេក៏គោរពយើងហើយមនុស្សយើងគឺជាមនុស្សមានសញ្ញាមានធម្មសញ្ញាអញ្ចឹងចេះគិតចេះពិចារណាទៅគេឲ្យតម្លៃណាមនុស្សដែលចេះចែករំលែកមនុស្សដែលចេះជួយអ្នកដទៃមនុស្សដែលបណ្ដោះបណ្ដាលអ្នកដទៃឲ្យខ្ពស់មុខខ្ពស់មាត់ហ្នឹងគឺខ្មែរយើងគឺឲ្យតម្លៃណាមិនត្រឹមតែខ្មែរទេពិភពលោកគេឲ្យតម្លៃណាមនុស្សដែលចូលរួមជួយកិច្ចការងារសង្គម
ដោយមិនដោយមិនយកកម្រៃមិនយកប្រាក់ខែនឹងជាដើមណាអញ្ចឹងក្នុងឱកាសនេះខ្ញុំកណាត់មកភាពសូមចម្រើនពរដល់បងប្អូនយុវជនយុវនារីយុវវ័យទាំងអស់បើមានពេលអ្នកគួរតែចំណាយពេលវេលាដើម្បីចូលរួមកិច្ចការងារសង្គមឲ្យបានច្រើនទាំងអស់គ្នាយើងកាលណាយើងបានបំពេញកិច្ចការងារសង្គមនិងសធននឹងបានច្រើនកិច្ចការងារហ្នឹងក៏វាជួយយើងបានច្រើនណាស់ទោះបីមិនបានប្រាក់ខែប្រាក់កម្រៃយ៉ាងណាប៉ុន្តែការងារជួយយើងបានច្រើនណាស់ជួយឲ្យយើងមានចំណេះមានជំនាញមានបទពិសោធន៍នៅអ្វីដែលយើងកំពុងតែធ្វើហ្នឹងវាអាចជាឈ្នន់មួយសម្រាប់យើងជន់ទៅខាងលើទៀតនៅខាងលើទៀតកាលណាយើងរៀននៅសាលាហើយនឹងយើងធ្វើកិច្ចការងារនៅកន្លែងការងារគឺខុសគ្នាពេលខ្លះការរៀនទិសដីផ្សេងប៉ុន្តែការអនុវត្តគឺរឿងផ្សេងវិញទៀតដូចគ្នាទេអញ្ចឹងមិនប្រកាសថាពេលរៀនហើយនឹងការយកមកអនុវត្តដូចគ្នាទេនៅចុងកាយវាអាចខុសនឹងទិសដីណាវាខុសនឹងទិសដីអញ្ចឹងហើយបានឲ្យបងប្អូនយុវជនយុវនារីនឹងចូលរួមកិច្ចការងារសង្គមឲ្យបានច្រើនហើយជាពិសេសគឺយើងជាពលរដ្ឋខ្មែរទាំងអស់មិនគួរលាក់គំនួចយើងមិនគួរកំណាញ់ចំណេះចំណាញបទពិសោធន៍យើងទេបើយើងមានចំណេះចំណាញបទពិសោធន៍យើងប៉ុន្មានយើងគួរចែករំលែកនៅចំណេះចំណាញបទពិសោធន៍របស់យើងនេះឲ្យទៅអ្នកនៅជុំវិញខ្លួនយើងឲ្យគេទទួលបាននៅចំណេះចេះដឹងដូចជាយើងចឹងដែរកាលណាយើងធ្វើអញ្ចឹងយើងបានបង្កើតនៅសរសៃឈាមយើងបានបង្កើតនៅចលនាយើងបានបង្កើតនៅចរន្តបេះដូងនេះឲ្យវាលូតទាំងអស់គ្នាណាឲ្យវាលូតទាំងអស់គ្នាបើន័យថាយើងបានធ្វើឲ្យមនុស្សនៅជុំវិញខ្លួនយើងមានសកម្មភាពទាំងអស់គ្នាកាលណាមនុស្សមានសកម្មភាពទាំងអស់គ្នាវាចលនាក្នុងសង្គមវាដើរហើយវាដើរល្អណាពុទ្ធសាសនាឈាមយើងអញ្ចឹងបើសិនជាក្នុងខ្លួនយើងយើងខ្សោយផ្នែកណាមួយឬមួយទៅសាយឈាមនឹងវាមិនរត់ល្អវាខ្យល់នឹងវាមិនបក់សពគ្រប់ទេអញ្ចឹងវាធ្វើឲ្យរាងកាយរបស់យើងរាងស្ពឹកស្ពន់បន្តិចប៉ុន្តែបើសិនជានៅក្នុងខ្លួនមានខ្យល់បក់នឹងគ្រប់គ្រាន់មានភ្លើងនឹងភ្លើងធាតុហ្នឹងណាគ្រប់គ្រាន់អញ្ចឹងធ្វើឲ្យទៅសោងខ្លួនប្រានយ៉ាងស្រួលយ៉ាងទៅយ៉ាងណាមិញក្នុងសង្គមដូចគ្នាកណាពលរដ្ឋនៅក្នុងសង្គមនេះវាអសកម្មបើន័យថាមនុស្សនៅក្នុងសង្គមប្រជាពលរដ្ឋនៅក្នុងសង្គមហ្នឹងវាខ្ជិលច្អូសឬមួយมันមានសកម្មភាពទេឬមួយអសកម្មមិនសូវមានអំពើការងារឬមួយมันមានចំណេះចំណាញច្រើនទេអញ្ចឹងវាធ្វើឲ្យការកកស្ទះនៅកិច្ចការងារចរន្តសង្គមហ្នឹងទាំងសពបែបយ៉ាងយ៉ាងទៅប៉ុន្តែបើសិនជាយើងទាំងអស់គ្នាចូលរួមជួយគ្នាបើន័យថាអ្នកមានអ្នកចេះបង្ហាត់អ្នកមិនតន់ចេះអ្នកចេះតិចណាបើអ្នកចេះខ្លាំងណាគូទៅតែបង្ហាត់អ្នកចេះតិចហើយអ្នកចេះតិចហ្នឹងគូបង្ហាត់អ្នកមិនតន់ចេះសោះហ្នឹងបើន័យថាយើងចេះចែករំលែកនៅអ្វីដែលយើងមានហ្នឹងដោយសេចក្តីល្អដោយសេចក្តីពេញចិត្តហ្នឹងឯងអានឹងទី3ហើយទី4ទី4យើងទាំងអស់គ្នាតែដាក់ទម្ងន់ទៅលើសង្គមជាតិយើង
យើងទាំងអស់គ្នាតែងតែដាក់ទម្ងន់ទៅលើប្រទេសឬមួយដាក់ទម្ងន់ទៅលើអ្នកដឹកនាំអញ្ចឹងខ្ញុំកណាត់ថាភាពចង់ទាញអារម្មណ៍របស់ញាតិញោមទាំងអស់ឲ្យគិតមកខ្លួនឯងសិនន ៅក្នុងយើងឧទាហរណ៍ណាឧទាហរណ៍ថានៅក្នុងផ្ទះយើងមួយវាជាការពិតណាវាឪពុកម្ដាយវាជាបង្គោលនៃគ្រួសារវាជាចរន្តធំជាក្បាលម៉ាស៊ីនធំនៅក្នុងគ្រួសារយើងប៉ុន្តែបើសិនជាយើងជាកូន3 4 5នាក់នៅក្នុងបន្ទុកគាត់នឹងបើយើងពឹងផ្អែកទៅលើគាត់ឬមួយយើងពឹងទៅលើគាត់ទាំងស្រុងពេកការងារនៅក្នុងផ្ទះយើងហ្នឹងអត់ល្អអត់ប្រសើរទេហើយធ្វើការងារហ្នឹងក៏មិនបានពេញលេញល្អរីកចម្រើនល្អដែរហ្នឹងហើយកាលណាបើសិនជានៅក្នុងផ្ទះយើងចេះជួយទាំងអស់គ្នាបើណាយើងចេះចូលរួមសហការចេះរួមចែកចេះចូលរួមជួយធ្វើចេះចូលរួមបំពេញកិច្ចការងារហ្នឹងឲ្យបានពេញដៃពេញជើងគ្រប់គ្នាហើយយើងនាំគ្នាផ្ដល់មតិយោបល់យើងផ្ដល់នៅគំនិតយើងចេះកែលម្អនៅចំណុចខ្វះខាតរបស់គ្រួសារហ្នឹងហើយយើងរកចំណុចល្អល្អចំណុចវិជ្ជមានចំណុចដែលនាំមកនៅការរីកចម្រើនយើងឧស្សាហ៍ដាស់តឿនយើងឧស្សាហ៍ក្រើនរំលឹកយើងឧស្សាហ៍ចូលរួមជួយកែលម្អយ៉ាងសកម្មនៅក្នុងគ្រួសារហ្នឹងគូផ្សំនឹងយើងធ្វើកិច្ចការងារដោយពេញចិត្តពេញថ្លើមនៅគ្រួសារយើងនឹងការរីកចម្រើនយ៉ាងណាមិញសង្គមដូចគ្នារឿងសង្គមជាតិវាមិនមែនជារឿងបុគ្គលទេវាមិនមែនជារឿងក្រុមបព្វពួកទេវាជារឿងរបស់យើងទាំងអស់គ្នាដែលយើងចូលរួមជួយកែលម្អជួយត្រត្រង់ជួយជ្រោងនៃប្រទេសនេះដើម្បីមានការរីកចម្រើនទៅព្រមជាមួយគ្នាទាំងអស់គ្នាយើងមិនអាចពឹងផ្អែកទៅលើបុគ្គលណាមួយមិនត្រូវពឹងផ្អែកទៅលើបព្វពួកណាមួយទេគឺយើងទាំងអស់គ្នាខ្មែរទាំងអស់គ្នារួមគ្នាជ្រោងទង់នេះទាំងអស់គ្នាមែនថាយើងជួយកិច្ចការងារនឹងទាំងអស់គ្នាហើយយើងក៏បន្តថាសង្គមនេះអត់បានផ្ដល់ផលប្រយោជន៍អីឲ្យយើងទេយើងមិនត្រូវខឹងសម្បាយើងមិនត្រូវស្អប់សង្គមយើងមិនត្រូវស្អប់ពុយសាសយើងទេបើយើងនិយាយមកថាយើងមិនត្រូវស្អប់ទឹកដីមិនត្រូវស្អប់ម៉ែពុកយើងទេហ្នឹងហើយយើងមិនត្រូវស្អប់សង្គមយើងទេទោះបីជាមកដល់ពេលនេះមិនបានសង្គមមិនបានជួយយើងអ្វីក៏ដោយប៉ុន្តែយើងត្រូវគិតថាតើយើងបានធ្វើអ្វីសម្រាប់សង្គមនេះយើងបានជួយអ្វីខ្លះសម្រាប់សង្គមនេះហ្នឹងយើងសួរខ្លួនឯងសិនអញ្ចឹងណាយើងមិនត្រូវខឹងសម្បាថាទេសង្គមនេះมันបានផ្ដល់ផលប្រយោជន៍អីឲ្យអាត្មាអញគ្មានផលប្រយោជន៍អីចំពោះអាត្មាអញទេសង្គមនេះនាំមកនៅសេចក្តីវិនាសដល់ខ្លួនឯងតាមការពិតយើងក៏ជាផ្នែកមួយនៃសង្គមនឹងដែរយើងគឺជាផ្នែកមួយជាចរន្តមួយនៅក្នុងសង្គមនឹងដែរអញ្ចឹងយើងទៅថាតើយើងធ្វើអ្វីយើងធ្វើអ្វីខ្លះបានសម្រាប់ជួយដល់ប្រទេសជាតិយើងសម្រាប់ជួយដល់សង្គមយើងណាសូម្បីតែយើងគោរពច្បាប់យើងមិនប្រព្រឹត្តខុសច្បាប់ក៏យើងឈ្មោះថាយើងបានជួយសង្គមដែរមែនទេមែនទេមកស្គាល់ថាយើងមិនទៅបង្ករឿងមិនទៅបង្កជម្លោះតោះតែងជាមួយអ្នកដទៃក៏ឈ្មោះថាយើងបាន
បានចូលរួមជួយសង្គមបាត់ទៅហើយពីព្រោះវាធ្វើឲ្យសង្គមនេះវាមិនមានរឿងកង្វល់មិនធ្វើឲ្យសង្គមនេះរឿងការចលាចលមិនធ្វើឲ្យសង្គមនេះវាមានរឿងក្តីក្តាំប្តឹងប្តល់គ្នាមានរឿងការកាប់សម្លាប់គ្នានាំឲ្យសង្គមវឹកវរអាហ្នឹងក៏យើងបានចូលរួមជួយវាបីចូលរួមជួយមួយចំណែកបាត់ទៅហើយយើងធ្វើជាពលរដ្ឋល្អនោះមិនជួយមិនជួយសង្គមយើងហ្នឹងចាំបើសិនយើងទៅប្រព្រឹត្តខុសលើក្នុងច្បាប់មានការកាប់លួចឆក់សម្លាប់គេអាហ្នឹងយើងមិនធ្វើឲ្យសង្គមយើងនឹងវិវរទេមិនធ្វើឲ្យសង្គមយើងនឹងច្បុកច្បាល់ទេមិនធ្វើឲ្យសង្គមយើងនឹងអាប់អោនទេអាហ្នឹងឯងជាផ្នែកមួយដែលយើងត្រូវសួរខ្លួនឯងតើយើងធ្វើអ្វីខ្លះបានសម្រាប់សង្គមជាតិយើងទោះបីជាយើងមិនបានធ្វើអ្វីបានធំជាដុំកំភួនឲ្យលេចធ្លោយ៉ាងណាក៏ដោយប៉ុន្តែយើងក្នុងនាមជាពលរដ្ឋម្នាក់យើងធ្វើជាពលរដ្ឋល្អពលរដ្ឋគំរូក៏ឈ្មោះថាយើងបានចូលរួមជួយសង្គមបាត់ហើយទី4ទី5ទី5គឺលះបងបានន័យថាយើងម្នាក់មិនត្រូវគិតរឿងអាត្មានិយមទេយើងម្នាក់មិនត្រូវគិតរឿងផលប្រយោជន៍ផ្ទាល់ខ្លួនមិនត្រូវគិតរឿងបព្វពួកនិយមគ្រួសារនិយមទេបើយើងស្រឡាញ់ជាតិយើងត្រូវការលះបងមែនទេបើយើងស្រឡាញ់ជាតិយើងត្រូវការលះបងបានន័យថាអ្វីដែលជាហេតុនាំឲ្យប៉ះពាល់ដល់សង្គមជាតិនាំឲ្យអន្តរាយដល់ជាតិឬមួយផលប៉ះពាល់ដល់ផលប្រយោជន៍ជាតិត្រង់ណាមួយយើងត្រូវលះបង់ផលប្រយោជន៍តខ្លួនឲ្យទៅជាផលប្រយោជន៍រួមណាយើងមិនត្រូវទាញផលប្រយោជន៍រួមមកធ្វើជាផលប្រយោជន៍បុគ្គលនាំឲ្យផលប្រយោជន៍រួមវាប៉ះពាល់ទៅដល់ប្រទេសជាតិយើងឯងនាំឲ្យបាក់បែកប្រទេសជាតិយើងហ្នឹងឯងអញ្ចឹងយើងត្រូវលះបង់សេចក្តីសុខតខ្លួនបន្តិចបន្តួចនេះដើម្បីរួមចំណែកដើម្បីជួយជំរុញជាតិយើងយើងត្រូវរួមសាមគ្គីឯកភាពគ្នាលើកស្ទួយនៅជាតិសាសន៍យើងឲ្យបានខ្ពស់មុខខ្ពស់មាត់ដូចជាប្រទេសដទៃនៅជុំវិញពិភពលោកហ្នឹងហ្នឹងអាហ្នឹងហើយដែលជាអ្វីដែលយើងត្រូវធ្វើក្នុងនាមជាពលរដ្ឋល្អពលរដ្ឋល្អមានអត្តន័យច្រើនណាស់ហើយមានអត្តន័យជ្រាលជ្រៅណាស់ប៉ុន្តែខ្ញុំគណថាភិបមិនអាចនឹងលើកឲ្យអស់ក្នុងពេលតែប្រមាណនាទីនឹងបានទេហ្នឹងហើយប៉ុន្តែនេះគ្រាន់តែជាគំនិតទស្សនៈខ្លះៗដែលខ្ញុំគណថាភិបលើកឡើងនេះចង់ជំរុញឲ្យពលរដ្ឋខ្មែរយើងគ្រប់មជ្ឈដ្ឋានគ្រប់ស្ទាប់គ្រប់និន្នាការទាំងអស់ឲ្យចេះស្រឡាញ់គ្នាឲ្យចេះជួយគ្នារួបរមសាមគ្គីឯកភាពគ្នាតម្កល់នៅផលប្រយោជន៍រួមផលប្រយោជន៍ជាតិជាធំយើងត្រូវគិតអំពីផលប្រយោជន៍ជាតិយើងជាធំយើងអត់អាចទៅពឹងអ្នកជិតខាងយើងបានទេយើងមិនអាចទៅពឹងពិភពលោកដតៃគេឲ្យមកជួយយើងបានទេហ្នឹងហើយធម្មតាគេអាចជួយយើងបានព្រោះតែយើងចេះជួយខ្លួនឯងចុះបើសិនជាយើងមិនចេះជួយខ្លួនឯងផងឲ្យអ្នកណាគេជួយឯណាជួយបើសិនជាយើងមិនចេះជួយខ្លួនឯងបើសិនជានៅក្នុងគ្រួសារយើងបងប្អូនយើងគិតតែកាប់សម្រាប់គ្នាហ្នឹងបងប្អូនយើងគិតតែហែកហួរគ្នាហ្នឹងជេរគ្នាហ្នឹងបងប្អូនយើងចេះតែ
តតាមគ្នារស់ហ្នឹងតតាមគ្នាស៊ីហ្នឹងចេះឲ្យអ្នកតីគេជួយយ៉ាងម៉េចបើគ្រួសារយើងបងប្អូនយើងមិនចេះរួបរวมសាមគ្គីគ្នាមិនចេះជួយគ្នាឯកភាពគ្នាមិនចេះស្រឡាញ់គ្នាផងហ្នឹងឲ្យអ្នកតីគេជួយមិនបានយ៉ាងណាមិញសង្គមយើងដូចគ្នាដែរដើម្បីឲ្យប្រទេសគេជួយយើងបានលុះតាតែយើងចេះជួយគ្នាយើងចេះស្រឡាញ់គ្នាយើងចេះជួយខ្លួនឯងសិនមិនចឹងហ្នឹងហើយយើងគិតមើលសប្តាហ៍ថ្ងៃយើងគិតមើលសប្តាហ៍ថ្ងៃតើយើងជួយខ្លួនឯងបានហើយឬណាត្រង់ចំណុចហ្នឹងណាយើងអាចគិតពិចារណាខ្លួនឯងគិតមើលតើយើងសប្តាហ៍ថ្ងៃយើងអាចជួយខ្លួនឯងបានហើយឬណាខ្មែរជួយខ្លួនឯងបានទេយើងឈរនៅលើសច្ចភាពយើងឈរនៅលើការពិតយើងមិនមែនឈរលើការប្រឌិតទេយើងទៅឆ្លោតដោយការពិតដោយមិនត្រូវលំអៀងទេតែយើងសប្តាហ៍ថ្ងៃនេះយើងបានជួយខ្លួនឯងហើយឬនៅខ្មែរយើងទូទាំងប្រទេសនេះស្រឡាញ់គ្នាហើយឬនៅឯកភាពគ្នាហើយឬនៅស្រស់ស្រួលគ្នាហើយឬនៅតម្កល់នៅផលប្រយោជន៍រួមផលប្រយោជន៍ជាតិជាធំហើយឬនៅត្រង់ចំណុចនេះដែលយើងត្រូវគិតដែលយើងត្រូវលះបង់ហើយយើងមិនត្រូវគិតតែរឿងតើខ្លួនរឿងគ្រួសាររឿងបព្វពួកនិយមទេយើងត្រូវគិតអំពីផលប្រយោជន៍រួមរបស់ជាតិយើងជាធំនោះហើយបានឈ្មោះថាជាពលរដ្ឋល្អណាពលរដ្ឋល្អគឺជាពលរដ្ឋដែលចេះស្រឡាញ់ជាតិចេះការពារជាតិណាចេះជ្រោមទឹកដីថៃធ្នូឲ្យប្រទេសជាតិចេះរក្សាការពារនៅអវ័យដែលជារបស់ជាតិមានទ្រអស់ពូជសាសន៍នេះមានណាអញ្ចឹងហើយដែលជាពលរដ្ឋល្អនៅក្នុងសង្គមជាតិនេះហើយពលរដ្ឋល្អគឺចាប់ផ្ដើមពីខ្លួនយើងទៅចាប់តាំងពីខ្លួនយើងទៅយើងចង់ឲ្យអ្នកដទៃគេធ្វើល្អលុះតែយើងធ្វើល្អដែរអញ្ចឹងដើម្បីឲ្យប្រជាពលរដ្ឋយើងនៅជុំវិញយើងទាំងអស់ប្រជាពលរដ្ឋយើងរស់នៅក្នុងសកលលោកទាំងអស់ចេះស្រឡាញ់គ្នាចេះជួយគ្នាមកចេះកែប្រែលុះត្រាតែយើងខ្លួនឯងចេះកែប្រែជាមុនចេះជួយចេះស្រឡាញ់មនុស្សនៅជុំវិញខ្លួនយើងជាមុនសិនបើយើងមិនចេះអត់ឱនយើងមិនចេះស្រឡាញ់មនុស្សនៅជុំវិញខ្លួនយើងទេហើយយើងត្រូវអំពាវនាវឲ្យពលរដ្ឋខ្មែរទាំងអស់ចេះស្រឡាញ់ចេះជួយគ្នាគឺមិនអាចទៅរួចទេហ្នឹងហើយអញ្ចឹងរួមសេចក្តីមកខ្ញុំកណាត់ផាភិបលើកនៅចំណុច5ដោយសង្ខេបក្នុងឱកាសរាត្រីនេះចង់បានឲ្យពរដ្ឋខ្មែរយើងទាំងអស់ពរដ្ឋខ្មែរយើងទាំងអស់ចេះស្រឡាញ់គ្នាចេះជួយរួមសាមគ្គីឯកភាពគ្នាអញ្ចឹងណាសូមថ្លែងអំណរអរគុណហើយសូមចម្រើនពរមានការលើកលោកផាខាត់យ៉ាងណាសូមខន្តីអភ័យទោសដែលសូមនមស្ការលាហើយសូមចម្រើនពរលា